សរោនកងដល់ណាទៅណាឡើយនេះអាកាសធាតុទាំងក្តៅបន្តិចប៉ុន្តែខ្ញុំណាអាត្មាសូមឡាយបធរនៅកន្លែងព្រះអង្គព្រះនិព្វានបន្តិចណាមិនវែងទេណាជាបឋមខ្ញុំប្រកាសណាសូមថ្វាយបង្គំចំពោះគុណព្រះរតនៈទាំង3សូមថ្វាយបង្គំព្រះបរិភោគចេតិយគឺព្រះស្រីមហាពោធិព្រឹក្សហើយនឹងសូមថ្វាយបង្គំព្រះឧទ្ទេសកចេតិយគឺព្រះពុទ្ធបដិមាព្រះអង្គព្រះនិព្វានក្តីហើយនឹងព្រះអង្គត្រាស់ដឹងក្តីដែលបានបដិស្ថានតំកល់ទុកនៅមណ្ឌលពោធិព្រឹក្សនេះណាដោយសេចក្តីជ្រះថ្លាដែលសូមធ្វើនៅសេចក្តីជ្រះថ្លាគ្រប់អានចំពោះកណាគុណចាស់គ្រប់ព្រះអង្គទាំងអស់ហើយនឹងសូមចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដែលតែងតែបានតាមដានស្ដាប់នៅព្រះធម៌តាមការឡាយជារៀងរាល់ថ្ងៃវេលាស្មាននេះគឺម៉ោង4:05ល្ងាចហើយម៉ោង4:00កន្លះនៅទីក្រុង Brisbane ប្រទេសអូស្ត្រាលីនៅនាមណ្ឌលពោធិព្រឹក្សវត្តរស្មីរតនសាមគ្គីនៅអតីតឋានតែ153ផ្លូវថៃកាមរ៉ូត Waterford West រដ្ឋ Queensland ទីក្រុង Brisbane ប្រទេសអូស្ត្រាលីថ្ងៃនេះថ្ងៃ14រោចដាច់ថ្ងៃ15រោចទៅថ្ងៃ15រោចដាច់ខែបោះណា15រោចដាច់ខែបោះណាកលេខសាពុទ្ធសករាជ1563សូមបាច់កុំបងអូខាទាំងក្នុងនៅអាមេរិកហើយរាប់អានចំពោះកណាគុណចាស់គ្រប់ព្រះអង្គទាំងអស់នៅសេចក្តីជ្រះថ្លាកាហ្វេនេះខ្ញុំណានសមត្ថភាពនឹកឃើញព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយគាថាធម្មបទបេដកលេខ52ទំព័រ83ណាព្រោះថ្ងៃនេះថ្ងៃសិលយើងជាពុទ្ធបរិស័ទទាំងបព្វជិតទាំងគ្រហស្ថបើយើងនិយាយទៅក៏សត្វតែជាអ្នកមាននៅព្រះរតនត្រ័យជាទីពឹងទីរលឹកណាដោយយើងតែងសូត្រគុណព្រះពុទ្ធណាពុទ្ធោមេសរណវរាងមានតែព្រះពុទ្ធជាទីពឹងទីរលឹកដ៏ប្រសើររបស់យើងខ្ញុំនឹងធម្មោមេសរណវរាងមានតែព្រះធម៌ជាទីពឹងទីរលឹកដ៏ប្រសើររបស់ខ្ញុំប្រកាសណាសង្ឃោមេសរណវរាងមានតែព្រះសង្ឃជាទីពឹងទីរលឹកដ៏ប្រសើររបស់ខ្ញុំប្រកាសណាអញ្ចឹងយើងជាបព្វជិតក្តីជាគ្រហស្ថក្តីគឺសត្វតែមាននៅគុណព្រះរតនត្រ័យមកជាទីពឹងទីរលឹកគ្រប់ព្រះអង្គគ្រប់គ្នាណាគ្រប់ព្រះអង្គគ្រប់គ្នាណាដូចយើងបួសក៏ដោយណាដោយសាមណេរអីបួសឡើងនៅសារណគមណាបួសឡើងនៅសារណគមព្រះឧបជាឲ្យសារណគមចប់គឺឡើងជាសាមណេរទៅបីជាឧបជាឲ្យសិល10ក្តីមិនឲ្យក្តីគឺសិល10គឺត្រូវតែមានព្រមតែម្ដងអាហ្នឹងគឺសម្រាប់សាមណេរណាអាហ្នឹងគឺយើងនិយាយទៅតាមព្រះវិន័យណានិយាយតាមព្រះវិន័យណាហើយយើងនិយាយពីបព្វជិតជាភិក្ខុ
ក៏ត្រូវមានការសោតញាត់ណាត្រូវមានដំបងក៏ត្រូវមានសារណៈគមដូចគ្នាហ្នឹងហើយបើមានសារណៈគមពីខាងដើមមិនមានត្រៃសារណៈគមគឺប្រពុតពធប្រសងជាខាងដើមទេក៏មិនអាចបួសឡើងជាវិភពបានដែរហើយយិនញោមពុទ្ធបរិស័ទសមាទានសិល5សមាទានសិល8ក៏មាននៅប្រត្រៃសារណៈគមខាងដើមមានន័យថាយើងសមាទាននៅប្រត្រៃសារណៈគមហ្នឹងជាទីពឹងទីរលឹកខាងដើមណាជាទីពឹងទីរលឹកខាងដើមអញ្ចឹងក្នុងគម្ពីរខុទ្ទកនិកាយគាថាធម្មបទបៃតលេខ52ទំព័រ83ហ្នឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គបានដែងយល់តាក់ទងទៅជាមួយនឹងការចម្រើននៅសតិស្មារតីតម្កល់នៅសតិដែលចំពោះគុណព្រះពុទ្ធចំពោះគុណព្រះធម៌ចំពោះគុណព្រះសង្ឃបានជាសាវកល្អផងបានជាបុណ្យផងបានជាគ្រឿងការពារអមនុស្សផងបានជាគ្រឿងការពារនៅទុគតិផងហ្នឹងគឺអានិសង្ឃណាអានិសង្ឃនៃការនមស្ការគុណព្រះសម្មាសម្ពុទ្ធគុណព្រះធម៌គុណព្រះសង្ឃរឿយៗហ្នឹងចឹងហើយបានខ្ញុំអាត្មានឹកឃើញពាក្យថាហ្នឹងចង់លើកឡើងមកប្រគេនជូនដល់ប្រកាសណាគាត់ចាស់ញាតិញោមស្ដាប់ហើយយកទៅពិចារណាដើម្បីបានជាវត្តបដិបត្តិរបស់យើងប្រចាំថ្ងៃក្នុងគាថាទី1គឺប្រពុតព្រះអង្គទ្រង់សម្ដែងថាសពពុទ្ធំបពុជ្ឈន្តិសទាគោតមសាវកាយេសាងតិវាចរតោចៈនិច្ចំពុទ្ធកតាសតិណាប្រែថាសតិរបស់ជួនពួកណាដែលស្ថិតនៅក្នុងព្រះពុទ្ធគុណអស់កាលជានិច្ចទាំងថ្ងៃទាំងយប់ជួនពួកនោះឈ្មោះថាជាសាវករបស់ព្រះគោដំរមែងភ្ញាក់រលឹកភ្ញាក់រលឹកដោយប្របីសពកាលនេះគេថាទី1ហ្នឹងគឺការតម្កល់នៅសតិចំពោះព្រះពុទ្ធគុណអស់កាលជានិច្ចហើយព្រះពុទ្ធគុណប្រកាសណាគុណចាស់ញាតិញោមបានជ្រាបហើយគឺគុណទាំង10យើងនិយាយពីគុណ10ហ្នឹងក៏យើងរាប់យក10ទៅបើយើងនិយាយពីគុណ3ក៏យើងរាប់យក3ទៅមានព្រះបញ្ញាគុណព្រះវិសុទ្ធិគុណព្រះករណាគុណអញ្ចឹងទៅតែបើយើងរាប់ព្រះពុទ្ធគុណ10ក៏យើងរាប់ចាប់ពីអរហង្គសម្មាសម្ពុទ្ធោទៅរហូតដល់ព្រះគវីអញ្ចឹងទៅណាហើយបើយើងរាប់ពីគុណព្រះពុទ្ធមែនទេគឺរាប់មិនអស់ទេណាគុណព្រះពុទ្ធហ្នឹងគឺថារាប់មិនអស់ទេជាអណិជាអនន្តហ្នឹងគឺយើងរាប់មិនអស់ទេប៉ុន្តែអ្វីដែលសំខាន់គឺថាការតម្កល់នៅសតិហ្នឹងគឺមាននៅស្មារតីភាវនានឹកគិតទៅរកគុណព្រះពុទ្ធហ្នឹងអស់កាលជានិច្ចទាំងថ្ងៃទាំងយប់ហើយពាក្យថាអស់កាលជានិច្ចទាំងថ្ងៃទាំងយប់នេះក្នុងព្រះអតកថាលោកបានពន្យល់ថាទោះបីជាក្នុងមួយថ្ងៃមានសតិរលឹកដល់គុណព្រះពុទ្ធម្ដងក្នុងមួយយប់មានសតិរលឹកដល់គុណព្រះពុទ្ធម្ដងក៏ដោយក៏ឈ្មោះថាអស់កាលជានិច្ចទាំងថ្ងៃទាំងយប់ដែរហ្នឹងដោយហើយណាថាយ៉ាងតិចយើងរលឹកគុណព្រះពុទ្ធមួយថ្ងៃមួយយប់ហ្នឹងតែមួយដងពីរដងក៏ឈ្មោះថាអស់កាលជានិច្ចដែរហើយបើយើងរលឹករឿយរឿយមួយថ្ងៃមួយថ្ងៃយើងរលឹកច្រើនដងយើងនមស្ការច្រើនដងអីចឹងអាហ្នឹងរឹតតែល្អទៀតណារឹតតែល្អហើយមកយប់មកយប់ហ្នឹងយើងរលឹកដល់គុណព្រះពុទ្ធរឿយរឿយច្រើនលើកច្រើនតាអញ្ចឹងទៅអាហ្នឹងរឹតតែល្អទៀតប៉ុន្តែព្រះតថាគតលោកគ្រាន់តែពន្យល់ថាបើយើងមិនបាននឹករលឹកច្រើនលើកច្រើនគ្រាយ៉ាងណាឲ្យតែបានមួយថ្ងៃមួយយប់មួយថ្ង
្ងៃម្ដងឬក៏មួយយប់ម្ដងហ្នឹងក៏ឈ្មោះថារលឹករឿយរឿយដែរហើយការរលឹករឿយរឿយយ៉ាងនេះឈ្មោះថាជាសាវកល្អឈ្មោះថាជាសាវិកាល្អឈ្មោះថាជាពុទ្ធបរិស័ទល្អរមែងបាននៅបនច្រើនណាបានបនច្រើនផងរមែងបាននៅទីពឹងដែលគេបានដោយកម្រផងរមែងបាននៅអានិសងមកការពៀនៅអមនុស្សណាការពៀនៅយៈបីសាច់ខ្មោចបីសាច់ការពៀនៅការពៀពិសេសគឺការពៀទុគតិទេណាការពៀទុគតិមានន័យថាការជ្រះថ្លាមាននៅសេចក្តីជ្រះថ្លាសមាធិនៅប្រពុតគុណប្រពុតជាទីពឹងហើយមានសតិរលឹកសពកាលនេះគឺថាការពៀនៅទុគតិតែម្ដងទេណាការពៀទុគតិណាមិនឲ្យទៅកាន់ទុគតិទេប្រព័ន្ធនឹងឯងអស់ជីវិតទៅបានទៅកើតឋានសួគ៌ហើយបរិបូរទៅដោយសម្បត្តិទៀប10ប្រការទេមានអាយុជាទេពមានពោសម្បល់ជាទេពមានសេចក្តីសុខជាទេពមានយសជាទេពមានអធិបតីជាទេពណាមាននៅរូបលេងក្លិនរសផលតពៈជាទេពសម្បត្តិទៀប10ប្រការហ្នឹងគឺថាបានបរិបូរដោយសម្បត្តិទៀប10ប្រការហ្នឹងឯងក្រៃលែងជាងពពួកទេវបុត្រទេវធីតាដែលមិនបានដល់នៅព្រះពុទ្ធជាទីពឹងអញ្ចឹងទៅណានេះគឺជាអានិសង្ឃណាហើយយើងមើលក្នុងគាថាទី2បន្តទៀតមកសពពុទ្ធាំងបពុជ្ឈន្តិសតិកោតមិសាវកាយេសង្តិវាចរតោចៈនិច្ចំទេហមកតាសតិណាប្រែថាសតិរបស់ជនពួកណាដែលស្ថិតនៅក្នុងព្រះធម្មគុណអស់កាលជានិច្ចទាំងថ្ងៃទាំងយប់ជនពួកនោះឈ្មោះថាសាវករបស់ព្រះគោដំរមែងភ្ញាក់រលឹកភ្ញាក់រលឹកដោយប្របីសពកាលណាភ្ញាក់រលឹកដោយប្របីសពកាលដូចគ្នាដែរចឹងការមានសតិរលឹកដល់គុណប្រធរគុណប្រធរទាំង6ប្រការមានស្វាខាត់តភកវៈតាតេហមោជាដើមហ្នឹងណាគឺយើងរលឹកពេលថ្ងៃក្តីរលឹកពេលយប់ក្តីទោះបីថាមួយថ្ងៃរលឹកម្ដងមួយយប់រលឹកម្ដងក៏ដោយក៏ឈ្មោះថាមានសតិសពកាលដែរសតិណាសតិកោតមិសាវកាហ្នឹងឈ្មោះថាជាអ្នកមានស្មារតីរលឹកសពកាលហើយជាសាវករបស់ព្រះគោដំបានឈ្មោះថាជាសាវកល្អជាសាវិកាល្អណាជាសាវកល្អជាសាវិកាល្អនិច្ចំធម្មកតាសតិណារលឹកដល់គុណបធររឿយរឿយពាក្យថារឿយរឿយហ្នឹងមកយប់ម្ដងក៏ដោយមកថ្ងៃម្ដងក៏ដោយឈ្មោះថារឿយរឿយដូចគ្នាអាហ្នឹងគឺព្រះថាកថាលោកបញ្ញុលណាដែលធ្វើសេចក្តីរាប់អានគាត់ចាស់គ្រប់ព្រះអង្គទៅណាព្រះអង្គធម្មលង្ការោព្រះអង្គថេតិញ្ញណោទៅណាទំនេរទំនេរចិត្តឡាយនិយាយធម៌ខ្លះទៅបានជាធម្មទានដល់ពុទ្ធបរិស័ទណាទាំងក្នុងប្រទេសក្រៅប្រទេសក៏ស្ដាប់ពិចារណាទៅតាមការឡាយនេះទៅណាបានជាប្រយោជន៍ដែរទុកពេលទំនេរក៏មិនបានអីដែរនឹងការរលឹកដល់គុណបធរបាននៅអានិសង្ឃមកការពារនៅអមនុស្សបានដូចគ្នាការពារនៅអន្តរាយការពារនៅភ័យការពារនៅទុគតិភ័យជាដើមបានដូចគ្នាដែរហើយបន្ទាប់ពីអស់ជីវិតទៅបានទៅកើតជាទេវតានោះក៏សម្បូរឬក៏បរិបូរទៅដោយសម្បត្តិទៀប10ប្រការដោយការដល់ព្រះធម៌ដោយការដល់ព្រះសក្ដិដោយការដល់ព្រះពុទ្ធជាទីពឹងចឹងដែរគណនាក្នុងការរលឹកគុណបធរហ្នឹងយើងរលឹករឿយរឿយទៅនៅព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងឲ្យដល់ល្អណា
ដែលជាព្រះបរិយត្តិធម៌ក្តីជាប្រណាប់ប្រលោកុត្តរធម៌ក្តីជាធម៌ដែលព្រះអរិយបុគ្គលទាំងឡាយដឹងពិតឃើញពិតដោយខ្លួនឯងជាធម៌ឲ្យផលមករងចាំកាលជាធម៌ដែលព្រះអរិយបុគ្គលក៏បីហៅអ្នកតន្ត្រីឲ្យចូលមកមើលបានជាធម៌ដែលព្រះអរិយបុគ្គលក៏បីបងអូនចូលមកទុកក្នុងខ្លួនដោយអំណាចភិនៃភាវនាជាធម៌ដែលអ្នកប្រាជ្ញទាំងឡាយមានអុខេតតញ្ញូបុគ្គលជាដើមដឹងពិតឃើញពិតដោយខ្លួនឯងដោយច្បាស់ឃើញច្បាស់ក្នុងចិត្តរបស់ខ្លួនហ្នឹងគឺយើងរលឹករឿយរឿយអញ្ចឹងតបបីមួយថ្ងៃម្ដងមួយយប់ម្ដងក៏ឈ្មោះថានិចចាំងដែរឈ្មោះថាជានិចដែរហ្នឹងក្នុងធម្មបតតកថាលោកបានបញ្យល់អញ្ចឹងហើយគាថាទី3គឺប្រອບជាមួយនឹងគុណប្រសង់ណាសពពុទ្ធាំងពុច្ឆន្តិសទាគោតមៈសាវកាយេសាងទិវាចរតោចៈនិចចាំងសង្ខៈកតាសតិណាប្រែថាសតិរបស់ជួនពួកណាដែលស្ថិតនៅក្នុងព្រះសង្ឃគុណអស់កាលជានិច្ចទាំងថ្ងៃទាំងយប់ជួនពួកនោះឈ្មោះថាសាវករបស់ព្រះគោដំរមែងភ្ញាក់រលឹកភ្ញាក់រលឹកដោយប្រប័យសពការដូចនេះហ្នឹងគឺយើងនិយាយអំពីការរលឹកដល់គុណព្រះសង្ឃហ្នឹងគឺគុណព្រះសង្ឃទាំង9ណាដែលមានសពតិបណ្ណោភគវតោសាវកសង្ឃោពីខាងដើមទៅព្រះសង្ឃលោកប្រតិបត្តិដោយប្រប័យគឺប្រតិបត្តិតាមកលងបណ្ណបលោកុត្រធររហូតដល់អនុត្តរង្គបញ្ញខិតតាំងលោកាសៈហ្នឹងប្រសងជាស្រែបន់ដល់ផ្សាររបស់យើងជាពុទ្ធបរិស័ទទាំងអស់គ្នាហ្នឹងគឺយើងរលឹកដល់គុណប្រសងទាំង9ប្រការមាននៅសតិតម្កល់ទុករលឹកដល់គុណប្រសងរឿយរឿយទាំងថ្ងៃទាំងយប់ទាំងថ្ងៃទាំងយប់និចចាំងហ្នឹងគឺថាជានិចតបីមួយថ្ងៃម្ដងមួយយប់ម្ដងក៏ឈ្មោះថាជានិចដែរហើយការរលឹកដល់គុណប្រសងរឿយរឿយក៏បានឈ្មោះថាជាសាវកល្អសាវិកាល្អហើយបានអានិសង្ឃមកការពារភ័យការពារពួកអមនុស្សការពារខ្មោចបិសាចឬក៏ការពារទុគតិភ័យមិនឲ្យទៅកាន់ទុគតិទេស្លាប់ទៅក៏បានទៅកើតនៅឋានទេវតាបរិបោដោយសម្បត្តិទេព10ប្រការណាក្រៃលែងជាងបុគ្គលក្រៃលែងជាងទេវបុត្រទេពធីតាដែលបានដល់នៅព្រះព្រះសង្ឃជាទីពឹងឬក៏មិនបានរលឹកដល់គុណព្រះសង្ឃណានេះជាប្រគាថាទី3នៅក្នុងគម្ពីរពុទ្ធកនិកាយគាថាធម្មបទដែលដាក់លេខ52ទំព័រ83ហើយគុនចាស់ញាតញោមចង់មើលមាន6គាថានោះប៉ុន្តែខ្ញុំណាត់អាត្មាសូមនិយាយត្រឹមតែ3គាថាប៉ុណ្្នឹងទៅប្រອບជាមួយនៅថ្ងៃសិលនេះហើយពិសេសគឺចង់ប្រគេនជម្រាបជូនអំពីការដល់នៅព្រះរតនត្រ័យជាទីពឹងហ្នឹងយើងមិនមែនគ្រាន់តែសូត្រហើយចប់សូត្រហើយចប់ហ្នឹងទេហើយបព្វជិតអ្នករស់នៅក្នុងភ្នោះក៏មិនប្រកាសថាបានចម្រើននៅសតិដែលមានគុណព្រះរតនត្រ័យមកជាអារម្មណ៍ដែរគណាជួនអីមកយកមកថ្ងៃហ្នឹងអត់ដែលបានឃើញគុណប្រពុតពធប្រសងក៏មានដែរជួនអីមួយសប្តាហ៍ក៏មិនដែលបានរលឹកគុណប្រពុតពធប្រសងនោះក៏មានដែរកុំថាឡើយតែឧបាសកឧបាសិកាទេអានឹងរឿងទាំងអស់ហ្នឹងមកពីអីថាមកពីយើងហ្នឹងធ្វើប្រហែសមកពីយើងហ្នឹងខ្វះនៅសេចក្តីព្យាយាមមកពីយើងហ្នឹងខ្វះនៅស្មារតីខ្វះនៅបញ្ញាមានន័យថាខ្វះសតិខ្វះបញ្ញាហ្នឹងហើយខ្វះសតិខ្វះបញ្ញាហ្នឹងគឺធ្វើឲ្យយើងហ្នឹងប្រមាទហៅថាភ្លេចភ្លាំងឬក៏ប្រមាទអត់បាននឹកឃើញឬក៏មិននឹកតែម្ដងណាអានឹងវាថារស់នៅជាមួយនឹង
ព្រះពុទ្ធពធប្រសងប៉ុន្តែមិនដែលបានរលឹកដល់គុណព្រះពុទ្ធពធប្រសងអីចឹងណាដូច្នេះពគាថានេះគឺលើកឡើងមកដាស់តឿនក្រើនរំលឹកថាបបិចិត្តក្តីក្រហាស់ក្តីយើងមាននៅការព្យាយាមចម្រើនសតិរលឹកដល់គុណព្រះពុទ្ធពធប្រសងជារៀងរាល់ថ្ងៃនេះគឺរមែងបានជាសាវកល្អផងជាសាវិកាល្អផងជាអបាសកបាសិកាល្អផងបាននៅអានិសង្ឃបាននៅបន់នឹងឯងការពារនៅភ័យការពារនៅអន្តរាយក្នុងបច្ចុប្បន្នផងការពារភ័យទៅក្នុងបរលោកផងហើយអស់ជីវិតទៅបានទៅកាន់ទេវលោកបានទៅកាន់ឋានសួគ៌សោយនៅសម្បត្តិទិព10ប្រការបរិបូរទៅដោយអាយុវណ្ណៈសុខៈយុអធិបតីរូបសំលេងគ្រឿងរបផតបៈដែលជារបស់ទិព្វប្រសើរក្រៃលែងជាងបុគ្គលណាឬក៏ប្រសើរក្រៃលែងជាងទេវបុត្រទេពធីតាណាដែលมันបានដល់នៅព្រះរតនត្រ័យជាទីពឹងនេះគឺជាតែក្តីនៃពធសង្ខេបខ្ញុំអាត្មារតនីមកប៉ុណ្ណឹងណាគាត់ចេះញោមចង់អានបៃតងគឺមាននៅក្នុងបៃតងលេខ52ទៅពួក83ទៀតអញ្ចឹងគឺសូមបញ្ចប់ការឡាយប៉ុណ្ណឹងខ្ញុំអាត្មានឹងរកកន្លែងសំគួរដើម្បីឡាយវីដេអូបន្តទៀតនៅក្នុងថ្ងៃសិលនេះណាសូមប្រគេនបនកុសលជូនបនកុសលគុណចាស់ញាតិញោមពុទ្ធបរិស័ទគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាចម្រើនពរញោមនៅអាដាលេតផងបងទាំងអស់គ្នាបង